ប្រូបាជាលំហាត់មួយប្រភេទដែលតែងតែចេញនៅឆောင်းមេទី2និងឌីប្លូមជារៀងរាល់ឆ្នាំអូខេអញ្ចឹងនៅក្នុងវីដេអូនេះយើងនិយាយទាក់ទងជាមួយនឹងប្រូបាងាយងាយអឺផងដែរអញ្ចឹងគ្នានេះអាចមើលកណ្ដាលគ្នាអស់គ្នាមកហ្នឹងហើយអញ្ចឹងយើងចូលដល់ប្រូបាភាគ3ហ្នឹងហើយអញ្ចឹងមានថាយើងធ្វើបានពីលំហាត់រួចមកហើយហើយតោះឥឡូវយើងអានដល់អស់គ្នាមកគេថាថង1មានឃ្លី12គ្រាប់និងមានតែឃ្លីពណ៌សនិងពណ៌ខ្មៅហើយគេចាប់ឃ្លីម្ដង1ចេញពីថង់យើងសំណួរកបគេថាចូលរកចំនួននៃឃ្លីពណ៌ខ្មៅបើប្របាប់នៃឃ្លីពណ៌ខ្មៅប្របាប់នៃការចាប់បានឃ្លីពណ៌ខ្មៅគឺស្មើមិនស្មើ1លើ1លើ3ហើយខចូលរកប្របាប់ដែលចាប់បានឃ្លីពណ៌សអញ្ចឹងយើងមើលសំណួររបស់គេសំណួរកនេះមានថាគេសួររកចំនួននៃឃ្លីពណ៌ខ្មៅហើយគេប្រាប់អីគេគេប្រាប់ប្របាប់នៃឃ្លីពណ៌ខ្មៅគឺស្មើ1លើ1លើ3អញ្ចឹង1លើ3នេះគឺជាតម្លៃលេខ1ដែលគេសម្រួលរួចមកហើយយើងលំហាត់គឺងាយទេតោះឥឡូវយើងសរសេរចំណាយដល់អ្នកខ្ញុំហើយអញ្ចឹងសំណួរកគេសួរថាករកប្រូបាមអូសំទោសគេសួររកចំនួនរកចំនួននៃឃ្លីពណ៌នៃឃ្លីពណ៌ខ្មៅអញ្ចឹងមានថាគេប្រាប់ប្រូបាបនៃឃ្លីពណ៌ខ្មៅគឺស្មើមិនស្មើ1លើ1លើ3អញ្ចឹង1លើ3គឺជាតម្លៃលេខ1ដែលគេសម្រួលបាត់ហើយវាសម្រួលបាត់ហើយអញ្ចឹងវិធីសាស្ត្រក្នុងការអាចរកវាបានគឺយើងត្រូវតាំងអញ្ញត្តិមួយសិនយើងតាំងអញ្ញត្តិមួយគឺជាចំនួនឃ្លីនៃឃ្លីពណ៌ខ្មៅសិនតោះឥឡូវយើងសេមកហ៎តាំង x ជាចំនួនគេជាចំនួននៃឃ្លីចំនួនឃ្លីពណ៌ខ្មៅហ្នឹងហើយជាចំនួនឃ្លីពណ៌ខ្មៅអញ្ចឹងប្រូបាបនៃឃ្លីពណ៌ខ្មៅយើងអាចសេបានថាម៉េចអញ្ចឹងមានថាប្រូបាបគឺវាស្មើនឹងកណៈស្របលើកណៈអាចឯងអញ្ចឹងត្រូវអត់អញ្ចឹងប្រូបាបនៃឃ្លីពណ៌ខ្មៅគឺវាស្មើមែនវាស្មើនឹង x នៅលើមែននៅលើចំនួនឃ្លីសរុបរបស់យើងមានមែនគឺ10គឺ12អញ្ចឹង x លើ12យើងវាស្មើមែនវាស្មើនឹងប្រូបាបនៃឃ្លីពណ៌ខ្មៅឃ្លីពណ៌ខ្មៅរបស់យើងស្មើមែនប្រូបាបនៃឃ្លីពណ៌ខ្មៅគឺស្មើនឹង1លើ1លើ3អញ្ចឹងយើងប៉ុណ្ណឹងយើងអាចធ្វើបានទេយើងអាចគុណខ្វាយមកនេះគុណខ្វាយយើងយកអក្រមគុណជាមួយលើគុណខ្វាយគ្នាអញ្ចឹងយើងបានប្រហែល3គុណ x ស្មើមិនស្មើ3 3x អញ្ចឹង12គុណ1ស្មើមិនទេស្មើ10 12អញ្ចឹងទិញរក x មកស្មើមិនស្មើ12នេះ3ចុះខាងក្រោមមកបានប៉ុន្មានបាន4អញ្ចឹងមិនថាចំនួនឃ្លីនេះចំនួនឃ្លីពណ៌ខ្មៅគឺស្មើនឹង4អញ្ចឹងយើងដាក់ដូចនេះមកហ្នឹងហើយអញ្ចឹងដូចនេះ x ស្មើនឹង4អូខេអញ្ចឹងយើងរកឃើញឃ្លីពណ៌ខ្មៅបាត់យើងចូលដល់សំណួរខមួយទៀតយើងសំណួរខគេសួររកគេសួររកប្រូបាបដែលគេចាប់បានឃ្លីពណ៌សតោះអញ្ចឹងរកប្រូបាបដែលចាប់បានឃ្លីពណ៌សអញ្ចឹងរូបមន្តនៃប្រូបាបរបស់យើងគឺហ្មងគឺប៉េស្មើគេស្មើនឹងចំនួនគេចំនួនករណីគេករណីស្របនៅលើចំនួនករណីអាចហ្នឹងហើយយើងគ្នាស្គាល់ណាករណីស្របគេករណីអាចគេអញ្ចឹងយើងគេសួរគេគេសួររកឃ្លីពណ៌សម្យ៉ាងថាអញ្ចឹងចំនួនករណីស្របគឺចំនួនឃ្លីពណ៌សអញ្ចឹងនិយាយស្អីមក
អចំនួនករណីអាចតែករណីស្របចំនួនករណីស្របគឺចំនួនឃ្លីពណ៌សហ្នឹងហើយអញ្ចឹងវាស្មើហ្មងករណីស្របគឺស្មើនឹងចំនួនឃ្លីសរុបមកចំនួនឃ្លីសរុបដកនឹងចំនួនឃ្លីពណ៌ពណ៌ខ្មៅអញ្ចឹងយើងឃើញចំនួនឃ្លីពណ៌សហ្នឹងអញ្ចឹងវាស្មើ12ដក4អញ្ចឹងស្មើហ្មងស្មើនឹង8ហ្នឹងហើយហើយតទៅមកទៀតចំនួនករណីអាចចំនួនករណីអាចគឺចំនួនឃ្លីសរុបអញ្ចឹងឃ្លីសរុបយើងមានហ្មងគឺមាន12អញ្ចឹង12គឺជា12ករណីអាហ្នឹងអូខេអញ្ចឹងយើងបានទេយើងបានប្របាប់នៃឃ្លីពណ៌សគឺស្មើគេគឺស្មើនឹង8លើ10 12ប៉ណ្ណឹងអញ្ចឹងយើងដាក់ដូចនេះមកចប់ហើយដូចនេះពេស្មើនឹងយើងអាចសម្រួលយើងអាចរៀនសម្រួលទៀតសម្រួលមានថាអាខាងលើចែកប៉ុន្មានអាខាងក្រោមចែកប៉ុណ្ណឹងដែរគឺចែកដូចគ្នាអញ្ចឹងយើងមើល8គឺអាចចែកដាច់4 12ក៏ចែកដាច់ជាមួយ4ដែរអញ្ចឹងបានប៉ុន្មានបាន2លើ2លើ3អូខេអញ្ចឹងយើងដាក់មក2លើ2លើ3អញ្ចឹងជាការស្រេចបើប៉ុណ្្នឹងយើងបានបន្ទុកពេញហើយអញ្ចឹងចំពោះការចែកដាច់របស់គ្រូគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមទស្សនាវិបលា Thank you.